ថ្ងៃនេះខ្ញុំទៅទិញនុយដោយសារតែវីដេអូមុនខ្ញុំបាននិយាយថាខ្ញុំនឹងទិញនុយដើម្បី fill in នៅក្នុងប្រអប់មួយនេះហើយមូលហេតុដែលខ្ញុំទិញនុយឥឡូវហ្នឹងគឺដោយសារតែថ្ងៃ10ជាងហ្នឹងគឺខ្ញុំទៅលេងនៅកោះស្ដេចហើយអញ្ចឹងខ្ញុំត្រូវទិញនុយឲ្យគ្រប់ប្រភេទយកទៅស្ទូចលេងយកមកមានទាំងនុយស្ទូចមឹកមានទាំងនុយស្ទូចត្រីធំមានទាំងនុយស្ទូចត្រីទូចគឺខ្ញុំទិញគ្រប់មុខដើម្បីដាក់ចូលក្នុងនេះយកមកថ្ងៃនេះដឹងអស់ប៉ុន្មានហើយចាំមើលសិនថ្ងៃនេះមកទិញនុយបងនុយគ្រប់មុខលើកមុនខ្ញុំទិញប្រអប់ម្សាឥឡូវខ្ញុំចង់ទិញនុយមាននុយស្ទូចមឹកអត់បង មានទលេសមុទ្រណា ហ្នឹងហើយ ថ្ងៃណាហើយ តែស្ទូចដឹងបានហ្មងនុយហ្នឹងណា ដើរបានហើយ ដឹងបានហ្មង ចាតែអ្នកលក់ អាហ្នឹងមួយម៉ាន បានហ្នឹង10000 ចោលមានអាមួយទៀតហើយអាធំហ្មងអាដូចជាមួយ មានតែប៉ុណ្្នឹង ឲ្យមកធឺទៀតហើយ មួយ មួយមែន ចា បកជប៉ុនទៀតហ៎បកជប៉ុនទៀតអានេះនុយអានេះនុយស្ទូចមក ទិញមួយយកដល់ពេលដាច់ ទៅវាដាច់ស្បៃ ច្រើន ខ្លះទិញមួយយកទៅស្ទូចតនបានអីដាច់ធ្វើម៉េចហ៎ ទិញថែមទៀតពីរគួរព្រោះយើងទៅទៅឆ្ងាយ យើងទិញអានេះមួយបានគ្រប់មុខចុះនុយកាក់នេះគេច្រើនគេស្ទូចអីគេណោះ ហ្នឹងក៏លេងត្រីខ្មាំងត្រីអីតែបើលេងនៅសមុទ្រយកប្រភេទពួកអញ្ចេះកូនជន់នេះឬក៏ប្រភេទពួកជីកបើយើងចង់ជីកណាយកប្រភេទជីក យេនេះខ្ញុំដូចឃើញក្នុងហ្នឹងអូខ្ញុំបានសេវទុកក្នុងវីដេអូខ្ញុំក្នុងនេះខ្ញុំទៅយេទៅកោះស្ដាច់ចុះមិនបាយទេដឹង បើ vlog ហ្នឹងទៅអីទៅមកវិញ អូហ្នឹងហើយគាត់យេគាត់ចូលចិត្តទៅកោះស្ដាច់ អូទាំងអស់គ្នាខ្ញុំប្រាប់មួយបងគាត់ទៅកោះស្ដាច់2ថ្ងៃអីគាត់ទៅម្ដង ជុំ ទីទៀតគាត់ទៅទៀតហើយទីទៀតគាត់ទៅទៀតហើយ ហើយឥឡូវលាងដងលាងដុំទុកអីសម្រាប់អី អូសម្រាប់ ឆ្នាំក្រោយទៅវិញ អូឆ្នាំក្រោយតែគាត់ស្ទូចបានថយធំធំខ្ញុំឃើញក្នុងរូបគាត់ចាំមើលខ្ញុំដាក់រូបឲ្យមើលអត់មានទេបង អត់មានទេតែហ្នឹងវាស្លៀង តែហ្នឹងស្តៀងអានេះដែរណា ចា តែនេះវីដេអូយូរហើយជំនាន់ហ្នឹងអាមួយហ្នឹងដូចជាមួយ2005 តែវីដេអូស្រុកគេមែន វីដេអូខ្មែរតាគាត់ថាមួយ2005អានេះ មាន 2005អានេះគេ2005មែនហើយនេះមានអានុយធំចឹងបងអានុយក្បាលកប៉ោងប៉ោង ប៉ុនអត់មានទេ អត់មានទេ ចាណាមួយនៅយើងនេះវាមិនសូវមានត្រីលេងផង យេ នោះមួយខ្ញុំនៅមកជួននោះណាក់តន់ អូ ចូល បើ វិញ បើនេះក៏តំណងនេះធំ ហ្នឹងលេងមឹកយ៉ាងធំធំ យេ តែបើមឹកភាគច្រើននៅយើងលេងប៉ប៉ុណ្នេះបែរ តែមកល្មមហ្នឹងបាច់ធំក៏វាអាហ្នឹងក៏ចាប់បានអាធំដែរទៅ ចាប់បាន យកពណ៌ណាស៊ីណា ពណ៌ណាក៏ស៊ីដែរ ពណ៌ណាក៏ស៊ីដែរណាឲ្យតែមានឲ្យមានត្រីចាប់បាននឹងស៊ីបង មានត្រីយ៉ាងរៀងផ្លេកផ្លេកទៅ ផ្លេកផ្លេក ខ្ញុំពណ៌ក្រហមពណ៌ស្រួយជ័យហ្នឹងរៀងផ្លេកផ្លេកទៅ អានេះមួយគ្នានេះអានេះ មួយគ្នាខុសតែពណ៌ឯង នេះណា ចាវាចាំងចាំង អូជាងថ្ងៃចឹងមិញអានេះខ្ញុំយកហើយណាអូខេអានេះខ្ញុំយកហើយហើយអានេះយកអានេះមួយទៀតចូលយេអានេះដើរ shopping បណ្ដោយថ្ងៃនេះមានអីទៀតណានេះនុយចូលអានេះក៏តំណងនេះតែអានេះស្ទូចប្រភេទត្រីអីវិញហ្មងបើចេះ លេងឆ្ដោហ្នឹង លេងឆ្ដោ ទឹកសាបតែ ចុះទឹកសមុទ្រលេងនុយចូលមាននុយប្រភេទអី តែពួកនេះ នុយនេះវិញហ្មង បើយើងមកគ្រាប់4រៀលកន្លះ មកគ្រាប់4នេះ មកផ្ទះវានឹង20រៀលជាងតែយើងមកគ្រាប់ទៅអាហ្នឹងលេងបានទូទៅ ទូទៅ ចាហ្នឹងលេងទៅក្នុងសមុទ្រណាវាភេទជីកពួកនេះ បើវាបាន3នេះហើយហើយសមុទ្រដែរបង ចា ពួកនេះវាស៊ីជាមួយទឹកសមុទ្រពេកតែទឹកសមុទ្រយើងដូចមិនសូវថ្លាដែរតែក៏ស្ដាច់ទឹកវាថ្លាបង ក៏ស្ដាច់ទឹកថ្លាពេលខ្លះខៀវពេលខ្លះខ្មៅទឹកសមុទ្រដល់ថ្លាដែរល្អអី ហើយយកវិញដែរឈប់អានេះនេះចូល អាហ្នឹងភេទជួសាអាហ្នឹងមកគ្រាប់វិញ ចង់សាអានេះមកគ្រាប់ដែរ អាហ្នឹងទៅមិនដូរផ្លែព្រោះដោយសារផ្លែល្អឯហ្នឹង ហើយអានេះម៉ានបង មកកញ្ចប់វានោះ4រៀលកន្លះមកគ្រាប់ មកគ្រាប់4រៀលអានេះម៉ាន4រៀលដែរ4រៀលកន្លះដែរអស់ម៉ាននេះយកអានេះមួយទៀតមកបោកចាំបោកលុយចាំ ជាពណ៌គេ ស្រឡាញ់ពណ៌មួយណាទាំងអស់គ្នាស្រឡាញ់ពណ៌មួយណា ពណ៌ណាក៏បានដែរយកពណ៌រៀងឆើត អាខៀវនេះតំណងជាងគេនេះមានអារម្មណ៍ចាប់អារម្មណ៍អាខៀវនេះជាងគេនេះ ហ្នឹងសាក់យករៀងឆើតហ្នឹង យកខៀវនេះហើយថេងរ៉ែងនេះ ថេងរ៉ែ ហ្នឹងហើយថេងរ៉ែនេះអានុយអានុយក្បាលវាក្បាលវាប្រហោងប្រហោងហើយវាអុសបុកទឹកអានុយក្បាលប្រហោងអញ្ចឹងហ្នឹង ខ្ញុំមកទិញនុយហ្នឹងប៉ុន្តែហ្នឹងតើយើងទៅលេងសមុទ្រជ្រៅជ្រៅកដាលអីហ្មងអាចនឹងបានត្រូវបង ហ្នឹងហើយនេះវានេះមិនហៅ offer អូនេះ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  តែហ្នឹងពួកហ្នឹងមិនដែរយកទៅលេងហ្នឹងឥឡូវ ក្បាលនេះក្បាលវាកប៉ោងកប៉ោងអញ្ចឹង មកវិញទៅដងអីលាង អូអានេះច្រែអស់ហ្នឹង ដូរខ្លាយ អូយកប់សេរីនេះ មកវិញលាងលាងទុកអី លាងទុកអស់ហ្មង លាងទុកអីហ្នឹងអាដុំមកច្រែង អូដុំមកច្រែហ្នឹង ហ្នឹងហើយ បែកទៅលេងម្ដងមកច្រែហ្នឹង ចេះ10 អូហើយមានគ្រប់ម៉ូតមាន10000ហើយខ្ញុំលេងតែលេខ3000មួយនេះហើយលេងមកឈ្នះគាត់អូខ្ញុំមិនគាត់បានត្រី នេះដង កប់សេរី នេះដងមកអ្នកលេង អូយដងបងអ្នកលេង នឹងទឹកលេងហើយ កប់សេរីម៉ែដងគាត់ទាំងអស់គ្នាមើលម៉ែគាត់លេងម្ដងមកកញ្ច្រែងហ្នឹង ហ្នឹងមិនហៅអ្នកលេង គេហៅអ្នកលេងហើយដូចខ្ញុំនិយាយហ្នឹងអ្នកគ្នាគាត់ទៅ2ថ្ងៃគាត់ទៅម្ដង2ថ្ងៃគាត់ទៅម្ដងហ្មងមកបំពេញអង្គុយអត់បានអត់តបានជាប់អត់តបានស្ពឹកគូទេទៅទៀតហើយ និយាយនេះភ្ញៀវឯនេះភ្ញៀវឯមកមិនដែរសើជួបឯ ហ្នឹងហើយមកទៅចូលជួបតែអ៊ំឯងអ៊ំស្រីឯងឥឡូវនេះបានប៉ុន្មានហើយអូអ្នកគ្នាមើលកោស្រីខ្ញុំក៏ប៉ិតខ្ញុំចង់ទិញអាមឹកនេះពីរនេះតែដោយសារតែខ្ញុំចង់ទិញឲ្យបានគ្រប់មុខបើខ្ញុំទិញអានេះពីរវាអស់បាច់ចិត្តទិញអាពួកនេះហើយអញ្ចឹងបើខ្ញុំមើលអីផ្សេង បាច់ចិត្តដែរ បាទយើងមានបាច់ចិត្តដែរមិនមែនចេះទិញទេបាទទិញស្រួបម៉ែមីអូននៅផ្ទះខ្ញុំមើលទៀតមាននេះទៀតពួកនេះខ្ញុំមានហើយដែរអាកែបនេះអានេះទុកស្ទូចប្រៃសុកយើង ភេទនុយសមុទ្រខ្ញុំអត់យកមកច្រើនទេដោយសារណាមួយយើងនេះ តែពេលខ្លះខ្ញុំឃើញគេស្ទូចអានុយកាក់នេះនៅទឹកសមុទ្រដែរតាបង អាកាក់លើនេះមែន ហ្នឹងហើយអាកាក់ហ្នឹង និយាយរួមតាមភ្ញៀវទេតាមយើងទេហើយសួរថាលេងបានអត់លេងបានដូចគ្នា អេតែមួយតា មិនយកមកពីរនេះ អូខ្ញុំកាន់ ដកចេញមួយវិញបាន យកប៉ុណ្ណាយកប៉ុណ្ណាពីរហ្នឹង1 2 3 4 5 6 7 8 9 10អរប៉ុណ្ណឹងហើយអានេះយកទុកវិញ10 15រៀលកន្លះហើយ15រៀលកន្លះយកមួយទៀតដល់អាឆ្ពូនមួយទៀតហើយដាក់ឲ្យគ្រប់ម៉ូតដល់ថាត្រី MC ទៀតដឹងនិយាយទៅម៉េចទេ ថៃស៊ីហ្នឹងមកពីទឹកដៃ ណាហ្នឹងមកទឹកដៃលេងបាទបងនិយាយត្រូវតែបើដែរយកអានេះស្ទូចនៅទឹកសមុទ្រអត់ យកទៅតែបងផងយកទៅ អូហើយមួយទៀតខ្ញុំចង់សួរអាពេលយើងស្ទូចទឹកសមុទ្រចឹងយើងត្រូវតវាបច្ចេកមួយនេះខ្សែនេះអត់ ខ្សែ បាទហ្នឹងហើយខ្សែអាហ្នឹងគេហៅគេខ្សែ leader ក៏បានក្បោនក៏បាន អត់ទេមិនមែនក្បោនអាហ្នឹងគេហៅគេខ្សែលីឡុងណាហើយ ប៉ុន្តែមិនយកនីឡុងទេបើយកខ្សែក៏ខ្សែ leader នេះវិញប្រភេទ leader វាមាំជាងមកលេងនៅទឹកតាមច្រាំងតែឬក៏លេងដល់ជ្រៅ អត់នេះដែរអាចនឹងទៅលេងទឹកជ្រៅអាចនឹងលេងទឹកតាមច្រាំង OK អញ្ចឹងគឺត្រូវតែមានអាហ្នឹងហើយខ្សែនេះមើលយើងគូថ្មវាងាយដាច់ដូចខ្សែត្រេះទេខ្សែត្រេះតែជាប់ថ្មដាច់ទេ OK បើយក40ឲ្យ 3កន្លះបង 8 អានេះអត់មានពុះពាក់កណ្ដាលបាន អត់ទេបើយក1ម៉ែត្រ3000 បើយក1ម៉ែត្រ3000មែន តែទៅសមុទ្រយើងទិញទៅសគួរទៅម៉ានយំ មិញអស់ម៉ានហើយ អានោះអត់15រៀល 15រៀល8រៀលទេលើសបាច់ចិត្តបាត់ ហើយជាង ហើយជាងបាត់ បើយើងអញ្ចឹងវាចំណេញបើយើងគិតម៉ែត្រ1ម៉ែត្រ3000 10ម៉ែត្រ30000អានេះ30ម៉ែត្រ8រៀលកន្លះហេចំណេញជាងហើយលក់ប្រាប់ចំណេញហីអូយប៉ុណ្ណឹងអត់ថ្លៃទេទៅសមុទ្រហ៎មិនដូចអ្នកលក់ទេ អ្នកលក់វងចាក់នៅគុំហើយអ្នកលក់វងចាក់នៅគុំ ឥឡូវសួរបងប្អូនអ្នកដែលគាត់ធ្លាប់ទៅសមុទ្រអស់ច្រើនអត់ អស់ច្រើន ប៉ុណ្ណឹងអស់តិចទេ5 10រៀលអីហ្នឹងហ៎បើពួកខ្ញុំទៅអីយកអានេះទៅលេងម្ដងមកប្រអាប់យើងទៅស្គួយយើងទៅមួយថ្ងៃទីនេះពីយប់3ថ្ងៃអីហ្នឹង តែឥឡូវយកមក តែប្រាប់ទេតែនេះនៅសល់លេងមែនណាប្របក់ទឹកសាបមែនណា បាទ ចេះអាហ្នឹងគេតបច្ច័យតែ តែហ្នឹងយើងតមិនទៅបែរចេះតទៀនតិចបានអត់ តមួយខ្សែត្រេក យើងតកាក់យើងតកវលវាចូលគ្នាឬក៏មិន បាទចេះចងកវលក៏បានចងកវលមួយខ្សែត្រេះមួយជាមួយនឹងអាខ្សែនេះមួយមកបើយកចេះតពីរនឹងចូលគ្នា តែនៅ YouTube មានចាំមើល YouTube ក៏បានដែរយូ Yeah OK អស់ប្រហែល តែសិរបស់យើងប្រើហើយយើងទុកបានដែរ នេះចង់ចេញសោះ OK ដើម្បីស្ទួយត្រីបានបាទបាទដើម្បីស្ទួយត្រីបាន ច្រើនសម័យ បាទហ្នឹងទៅងាយច្រើនណាស់បងចាំមើលខ្លាចតែដាក់នុយទៅដាច់បាត់ដាក់នុយទៅដាច់បាត់អនុយស្បៃ កុំមកតាក់ថ្មគេច្រើនតាក់ថ្មអាពីមើលដូចបង បាទអរគុណ ហេហេជោគជ័យ ជោគជ័យហើយនឹងជោគជ័យហើយបាទ កុំភ្លេចមកវិញឲ្យផ្សេង បាទដឹងបានហើយដឹងបានទាំងអស់គ្នាឥឡូវយើងទិញនុយហើយហើយឥឡូវយើងយកទៅនុយយកដាក់ក្នុងប្រអប់ទាំងអស់គ្នា Let's go ទៅលេងប្រអប់24ដុល្លារចាំមើលបានថយអត់ចាំមើលនៅមិននៅហ៎លងខ្លួនជាមួយនឹងវិស័យស្ទូចត្រីបាទ24ដុល្លារកាត់ព្រឹកចេះយកទៅតែមួយបាទឥឡូវយើង unboxing ជាមួយនឹងផ្លែយើងហើយយើងដាក់ចូលទៅក្នុងនេះទាំងអស់គ្នាឥឡូវយើងបើកមើលសិនរបស់ខ្ញុំមានអីគេខ្លះឥឡូវហ្នឹងនេះរបស់ខ្ញុំបិទដំបងទាំងអស់គ្នាបើសិនជាខ្ញុំអត់ទាន់ទិញអាផ្លែទាំងអស់នេះខ្ញុំទិញតែពួកនេះសិនអត់សូវចាក់ចាយលុយច្រើនដោយសារខ្ញុំទិញប្រអប់នេះហើយខ្ញុំទិញអាផ្លែនេះដាក់នេះវានៅក្នុងហ្នឹងដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំចាយលុយច្រើនហ្មងឥឡូវយើង unboxing ដំបងគេអានេះOK យើងដាក់ចូលមកនេះរបស់ជប៉ុនណាទាំងអស់នេះអញ្ចឹងបានវារៀងថ្លៃអាខ្ញុំមើលវីដេអូនោះគេលក់មួយតែ2500តែអត់ដឹងបោះអីទេតែបើខ្ញុំទិញអា2500ហ្នឹងក៏បានដែរខ្ញុំចង់ save លុយតិចអូយកប់សេរីនេះអានេះដឹងបានហើយមឹកដឹងបានហើយមឹក100%ស្ដាយបើខ្ញុំទិញពីរល្អតែខ្ញុំទិញតែមួយសិនអានេះដាក់មួយអានេះកើតទៀតអានេះសទូចនេះហ្នឹងតោះនេះចេញដាក់មួយនេះតោះយ៉ាOK ហើយយើង unboxing អាធំនេះធំនេះយើងដាក់នេះកប់សេរីដឹងបានហើយត្រីណយប៉ុណ្នេះហើយអត់បានទៀតវាយថយអ្នកលក់ហើយគាត់ប្រាប់តែអត់បានទៀតថយអ្នកលក់ហើយអានេះណយភេទទៀតកប់សេរីដាក់ចូលនេះមកអូយម៉ាច់ហ្មងកប់សេរីហ្មងអានេះណយជ័រនេះមកថាខ្ញុំអត់ទិញដោយសារខ្ញុំមានមួយហើយទុកស្ទូចកូនត្រីទូចទូចតោះឥឡូវយើង unboxing អានេះមួយទៀតទិញឲ្យគ្រប់មុខប្រហើយតែប៉ិតបើធម្មតាទាំងអស់នេះបើយើងទិញអានេះបើយើងទិញអានេះហើយមិនបាច់ទិញអាទូនេះក៏បានដែរទិញអានេះទៅហើយតែដោយសារខ្ញុំចង់ទិញឲ្យបានគ្រប់មុខហ្មងទុកលេងគ្រប់កន្លែងទៅប្រហើយអាហើយមានកន្លែងណាដាក់ទៀតអានេះយើងទៅលេងសមុទ្រចឹងមិនបាច់ដាក់មកសិនគេដាក់ចូលមួយគ្នាប្រហើយតោះហេកប់សេរីដាក់ចូលមកនេះអត់មានឡៃដាក់ណាដាក់ចូលមកនេះសិនដាក់ចូលមកនេះហើយយេកប់សេរីបាទតោះនេះទាំងអស់គ្នាខ្ញុំឆ្លាញ់អានុយនេះដល់កហើយរូបរាងវាស្អាតកប់សេរីទាំងអស់គ្នាមានអារម្មណ៍ចង់ស៊ីនុយហ្មងឃើញហើយចង់ស៊ីនុយហ្មងអូយអែម មែនតា អែមអានុយនេះលុយណាថ្លៃទេ4រៀលជាងកប់សេរីដឹងបានថៃអីព្រះអង្គច័ន្ទនេះជួយកូនចៅផងដាក់មួយគ្នាខ្លាចដាច់ខូចទៀតណាដាក់មួយគ្នាហ្មងណោះ ដាក់ ខេពាក់បាត់ហើយអូយម៉ែ អឺដល់កអញខេអញ្ចឹងណាជាប់ហើយយ៉ាហើយនិយាយទៀតនេះ ចេកអាំងចេកអាំងនំកំឡុងអាំងក្តៅក្តៅ កប់សេរីនេះទាំងអស់គ្នាខ្ញុំឃើញគេស៊ុយវាច្រើនណាស៊ុយអានុយហ្នឹងណាបានថៃច្រើនណាអានុយហ្នឹងណានេះអានុយដៃហ្នឹងណាបានថៃច្រើនតែស្ទូចបានតែកន្លែងដែលអត់មានថ្មមានអីទេបើស៊ុយមានថ្មដឹងជាប់យកមកនេះដឹងជាប់យកមកអូខេដាក់ចូលនេះទៅគឺដាក់ចូលហ្នឹងអូយនុយកប់សេរីប្រយនេះសំខាន់ថ្លៃជាងគេអាសែនេះចាញ់មនោគមអ្នកលក់អានេះមិនបាន30ម៉ែត្រ1ម៉ែត្របាន4000ឥឡូវយើងយកអាហ្នឹងយកទៅលក់នៅសមុទ្រតប្រហែលយើងទិញអាហ្នឹងហើយយើងយកទៅលក់1ម៉ែត្រ4000នៅសមុទ្រត នេះគេលក់3យើងលក់ business អស់ហើយតែហ្នឹងឯងត្រូវចុយតិចម៉េះអត់ទាន់គ្រប់ទេនៅទៀតនៅអានុយធំមួយទៀតតែនុយថុយហ្នឹងចាំពេលយើងជិះអបរលេងកដាសមុទ្រអីយ៉ាងយើងទិញអាហ្នឹងយើងទិញអត់ត្រូវអត់ទាន់ត្រូវទេបងប្អូនគ្នាឥឡូវនេះគឺ complete ហើយប៉ុន្តែអត់ទាន់ complete 100%ដោយសារនៅទិញថែមដាក់ទៀតត្រីអត់ទាន់បានទេតែយើងទិញដាក់នេះថែមទៅបានហើយកប់សេរីដែរអូយទៅសមុទ្រលើកនេះ ដឹងបានត្រីធំធំហើយដល់ត្រី OK អញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតវីដេអូមួយហ្នឹងគឺចាប់តែប៉ុណ្្នឹងហើយបើអ្នកទាំងអស់គ្នាអត់បាន subscribe បើអត់បាន follow ជួយ follow ខ្ញុំម្នាក់មួយផង។ Bye bye. Follow.